សមីការវាគេឲ្យ y បូក 4x ដកលេខម៉ានដកលេខ4ស្មើនឹងអីគេ0ចឹងករណីនេះបងចាប់ផ្ដើមឲ្យអង្គទី1យើងរក្សាអញ្ញាតដែលមានដឺក្រេទី2ទៅដែរគឺ e អីគេ y ក្រេ x បោះទៅមកជាហៀងគឺដក 4x បូកលេខម៉ានបូកលេខ4ចឹងកាលឡៃនេះបងចាប់អីគេដក4ជាកតាចាប់ដក4ជាកតានេះសល់ x ដកលេខម៉ានដកលេខ1ពេលណៃគុណពលាទៅដូចដើមទេតាណាចឹងបំលែឲ្យចូលសម័យការស្តង់ដាមកគឺទាញបានអីគេឡៃហ្នឹងគឺ y ដកអីគេដក0លើកជាការអីការ៉េដក4នេះបងអាចសរសេរថា4គុណនឹងដកអីគេដក1កតានឹងអីគេគឺ x ដកលេខម៉ានដកលេខ1ចប់នៅចប់មួយយើងចប់ហើយណាអានេះយើងបានមួយចាប់ផ្ដើមដើម្បីទៅរកកម្ពូលកំណុំអានេះត្រូវផ្ទុំវាមួយរៀងវាជាអីគេគឺអីគេឥឡូវនេះគឺ y ដកអីគេដក k លើកជាកាយគេការ៉េស្មើនឹងអីគេ 4p កតានឹង x ដកអីគេ x ដក5អញ្ចឹងអានេះគេបានកអរណេវា k ហាស្មើលេខប៉ុន្មានលេខ1 k ស្មើ p ស្មើលេខដកអីគេដក1ហើយ k ស្មើលេខប៉ុន្មានគឺស្មើលេខប៉ុន្មាន0អញ្ចឹងអានេះចាប់ដើមកំណត់កអរណេគឺកំអីគេកម្ពូលកម្ពូលយើងបានអីគេកម្ពូលគឺហាអីគេហាកាកម្ពូលរបស់យើងគឺហាកាគឺស្មើប្រមាណគឺលេខអីគេ1លេខអីគេ0ទី2គឺកំអីគេកំណុំអញ្ចឹងយើងនិយាយពីកំណុំស្អីគេកំណុំកំណុំកអរណេវាគឺអីគេហាបូក p គេបូក p k ថាឥឡូវហ្នឹងចឹងស្មើប្រមាណអញ្ចឹងកន្លែងនេះអនឯងឃើញហើយគឺយកប្រមាណដក1បូក1មិន0 0លេខប៉ុន្មានលេខនេះគឺលេខអីលេខ0ទី3គឺបន្ទាត់ប្រាប់អីគេបន្ទាត់ប្រាប់ទិសអញ្ចឹងបន្ទាត់ប្រាប់ទិសរបស់យើងស្មើនឹងអីបន្ទាត់ប្រាប់ទិសបន្ទាត់ប្រាប់ទិសយើងករណីនេះបានអីគេគឺអីគេគឺ x ស្មើនឹងអីគេហាដកអីគេហាដក p អញ្ចឹងបើហាដក p អញ្ចឹង x យើងស្មើប្រមាណ x អាហាយើងស្មើប្រមាណហាស្មើ1 p យើងស្មើដក1បាសដកប៉ាដកចេញហើយបូកចឹងអីគេស្មើលេខប៉ុន្មានលេខ2ទី3យើងសង់ប៉ាគេសង់ប៉ារបូករណីចុងក្រោយណាចង់ប៉ារបូអញ្ចឹងសង់ប៉ារបូបងយកសម័យកាលដែលយើងនៅខាងលើបំលែងនេះបងយកអានេះចោះអនឡាញបំលែងទៅវាដូចតែអានេះទេអញ្ចឹងបងយកអីគេ y ស្មើនឹងអីគេដក4កតានឹងអីគេ x ដកលេខប៉ុន្មាន x ដក1អញ្ចឹងកន្លែងនេះអនឡាញត្រូវតែបងនិយាយតរ៉ែតរ៉ែអញ្ចឹងអនឡាញត្រូវឲ្យតម្លៃលេខនេះមិនក៏ដោយដើម្បីឲ្យអានេះចូលការ៉េប្រាយគេការ៉េប្រកាសដើម្បីឲ្យវាចូលការ៉េប្រកាសអញ្ចឹងករណីនេះបងឲ្យអីគេឲ្យ x យើងស្មើលេខប៉ុន្មានឲ្យ x យើងស្មើលេខ0បើ x ស្មើ0បងទាញបាន y ការ៉េស្មើប៉ុន្មានព្រោះអានេះដក1គុណ4ដក4វាស្មើលេខប៉ុន្មានលេខ4អញ្ចឹង y យើងស្មើលេខប៉ុន្មាន4អញ្ចឹងនាំឲ្យបងទាញបាន y ស្មើនឹងអីគេបូកដកអីគេឬអីគេឬ4អញ្ចឹងស្មើប៉ុន្មានបូកដកប៉ុន្មានបូកដក2គូហុកបានហើយគូបានហើយអញ្ចឹងក៏អត់អានេះវាបាននេះអានេះគួរនេះចាប់ដើមមើលអញ្ចឹងអានេះមើលអានេះមិនវិញហ៎ចាប់ដើមហ៎ក៏អត់អានេះណា2អញ្ចឹងនេះ1លេខប៉ុន្មាន1លេខប៉ុន្មាន1នេះលេខអីគេលេខ2អញ្ចឹងចាប់ដើមគូបន្ទាត់នឹងបានអាបន្ទាត់ប្រឈមថងលេខអីគេលេខ2ហ្នឹងបន្ទាត់ប្រឈើបាននេះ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 ហើយយើងមើលទៀតកម្ពូប្រមាណកម្ពូកម្ពូយើងប្រមាណកម្ពូយើងថងលេខប៉ុន្មានលេខ1ហោកត់អត់អានេះដល់អានេះឲ្យមិញគឺលេខប៉ុន្មាន2នឹងដកអីគេដក2ដល់អត់លេខហ្នឹង2នឹងដកអីគេដក2អញ្ចឹងយើងគូរូបបាននេះវាគូចេញពីអីគេកម្ពូមកកាត់ចំណុចដែលយើងឲ្យកាត់វាមិញនេះយើងឲ្យមិញឲ្យ y x ស្មើ0 y ស្មើបូកដកអីគេបូកដក2នេះរូបវាបែបហ្នឹងនេះនេះចាប់ទៅរៀងវាបែបហ្នឹងអញ្ចឹងអានេះគូបានប៉ុណ្ណឹងយើងកំណត់មកអានេះគឺជាកំអីគេកំអីកម្ពូដល់អត់ឡើយហ្នឹងអានេះគឺជាគេកែនេះកែនេះកែកំអីគេកំណំដល់អត់ឡើយហ្នឹងហ៎អានេះគឺជាអីអានេះគឺជាអអីគេ e គេ y អានេះ y អីគេ y prime អានេះអីគេ x អានេះ x អីគេ x prime អានេះបន្ទាប់ប្រាប់ទិសគឺ x យើងស្មើលេខប៉ុន្មានលេខ2ថាអត់លេខហ្នឹងអស់នៅអស់ហើយចឹងអានេះដែលលេខមកនេះដក2នេះដកអីគេដក1អានេះលេខ1នេះលេខអីលេខ2ចប់នៅចប់ហើយហ្នឹងហើយប៉ារបូរបស់យើងសមីការវាគេឲ្យ y បូក 4x ដកលេខប៉ុន្មានដកលេខ4ស្មើនឹងអីគេ0ចឹងករណីនេះបងចាប់ផ្ដើមឲ្យអង្គទី1យើងរក្សាអញ្ញាតដែលមានដឺក្រេទី2ទៅដែរគឺ e អីគេ y ក្រេ x បោះទៅមកជាហៀងគឺដក 4x បូកលេខប៉ុន្មានបូកលេខ4អញ្ចឹងកាលឡៃនេះបងចាប់អីគេដក4ជាកតាចាប់ដក4ជាកតានេះសល់ x ដកលេខប៉ុន្មានដកលេខ1ពេលណៃគុណពលាទៅដូចដើមទេតាណាអញ្ចឹងបំលែឲ្យចូលសម័យការស្តង់ដាមកគឺទាញបានអីគេឡៃហ្នឹងគឺ y ដកអីគេដក0លើកជាការអីការ៉េដក4នេះបងអាចសរសេរថា4គុណនឹងដកអីគេដក1កតានឹងអីគេគឺ x ដកលេខប៉ុន្មានដកលេខ1ចប់នៅចប់មួយយើងចប់ហើយណាអានេះយើងបានមួយ។ ចាប់ផ្ដើមដើម្បីទៅរកកម្ពូលកំណុំអានេះត្រូវផ្ទុំវាមួយរៀងវាជាអីគេគឺអីគេឥឡូវនេះគឺ y ដកអីគេដក k លើកជាកែគេការ៉េស្មើនឹងអីគេ 4p កតានឹង x ដកអីគេ x ដក h អញ្ចឹងអានេះទៀតបានកអត់នេះវា k h ស្មើលេខប៉ុន្មានលេខ1 k ស្មើ p ស្មើលេខដកអីគេដក1ហើយ k ស្មើលេខប៉ុន្មានគឺស្មើលេខប៉ុន្មាន0អញ្ចឹងអានេះចាប់ដើមកំណត់កអត់នេះគឺកំអីគេកម្ពូលកម្ពូលយើងបានអីគេកម្ពូលគឺ h អីគេ h k កម្ពូលរបស់យើងគឺ h k គឺស្មើប្រមាណគឺលេខអីគេ1លេខអីគេ0ទី2គឺកំអីគេកំណុំអញ្ចឹងយើងនិយាយពីកំណុំស្អីគេកំណុំកំណុំកអឌណេវាគឺអីគេ h បូក p គេបូក p k ថាឥឡូវហ្នឹងចឹងស្មើប្រមាណអញ្ចឹងកន្លែងនេះអណៃឃើញហើយគឺយកប្រមាណដក1បូក1មិន0 0លេខប៉ុន្មានលេខនេះគឺលេខអីលេខ0ទី3គឺបន្ទាត់ប្រាប់អីគេបន្ទាត់ប្រាប់ទិសអញ្ចឹងបន្ទាត់ប្រាប់ទិសរបស់យើងស្មើនឹងអីបន្ទាត់ប្រាប់ទិសបន្ទាត់ប្រាប់ទិសយើងករណីនេះបានអីគេគឺអីគេគឺ x ស្មើនឹងអីគេ h ដកអីគេ h ដក p អញ្ចឹងបើ h ដក p អញ្ចឹង x យើងស្មើប្រមាណ x h យើងស្មើប្រមាណ h ស្មើ1 p យើងស្មើដក1បាសដកប៉ាដកចេញហើយបូកចឹងអីគេស្មើលេខប៉ុន្មានលេខ2ទី3យើងសង់ប៉ាអីគេសង់ប៉ារបូករណីចុងក្រោយណាសង់ប៉ារបូអញ្ចឹងសង់ប៉ារបូបងយកសមីការដែលយើងនៅខាងលើបំលែងនេះបងយកអានេះចោះអណៃបំលែងទៅវាដូចតែអានេះទេអញ្ចឹងបងយកអីគេ y ស្មើនឹងអីគេដក4កតានឹងអីគេ x ដកលេខប៉ុន្មាន x ដក1អញ្ចឹងកន្លែងនេះអនឯងត្រូវតែបងនិយាយតរ៉ែតរ៉ែអញ្ចឹងអនឯងត្រូវឲ្យតម្លៃលេខនេះមិនក៏ដោយដើម្បីឲ្យអានេះចូលការ៉េប្រាយគេការ៉េប្រកាសដើម្បីឲ្យវាចូលការ៉េប្រកាសអញ្ចឹងករណីនេះបងឲ្យអីគេឲ្យ x យើងស្មើលេខប៉ុន្មានឲ្យ x យើងស្មើលេខ0បើ x ស្មើ0បងទាញបាន y ការ៉េស្មើប៉ុន្មានព្រោះអានេះដក1គុណ4ដក4វាស្មើលេខប៉ុន្មានលេខ4អញ្ចឹង y យើងស្មើលេខប៉ុន្មាន4អញ្ចឹងនាំឲ្យបងទាញបាន y ស្មើនឹងអីគេបូកដកអីគេឬអីគេឬ4អញ្ចឹងស្មើប៉ុន្មានបូកដកប៉ុន្មានបូកដក2គូហុកបានហើយគូបានហើយអញ្ចឹងក៏អត់អានេះវាបាននេះអានេះគួរនេះចាប់ដើមមើលអញ្ចឹងអានេះមើលអានេះមិនវិញហ៎ចាប់ដើមហ៎ក៏អត់អានេះណា2អញ្ចឹងនេះ1លេខប៉ុន្មាន1លេខប៉ុន្មាន1នេះលេខអីគេលេខ2អញ្ចឹងចាប់ដើមគូបន្ទាត់នឹងបានអាបន្ទាត់ប្រឈមត្រង់លេខអីគេលេខ2ហ្នឹងបន្ទាត់ប្រឈមបាននេះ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 ហើយយើងមើលទៀតកម្ពូប្រមាណកម្ពូកម្ពូយើងប្រមាណកម្ពូយើងត្រង់លេខប៉ុន្មានលេខ1ហោកត់អត់អានេះដល់អានេះឲ្យមិញគឺលេខប៉ុន្មាន2នឹងដកអីគេដក2ដល់ឥឡូវហ្នឹង2នឹងដកអីគេដក2អញ្ចឹងយើងគូរូបបាននេះវាគូចេញពីអីគេកម្ពូមកកាត់ចំណុចដែលយើងឲ្យកាត់វាមិញនេះយើងឲ្យមិញឲ្យ y x ស្មើ0 y ស្មើបូកដកអីគេបូកដក2នេះរូបវាបែបហ្នឹងនេះនេះចាប់ទៅរៀងវាបែបហ្នឹងអញ្ចឹងអានេះគូបានប៉ុណ្្នឹងយើងកំណត់មកអានេះគឺជាកំអីគេកំអីកម្ពូដល់ឥឡូវហ្នឹងអានេះគឺជាគេកែងនេះកែងនេះកែងកំអីគេកំណំដល់ឥឡូវហ្នឹងហ៎អានេះគឺជាអីអានេះគឺជាអីគេ e គេ y អានេះ y អីគេ y prime អានេះអីគេ x អានេះ x អីគេ x prime អានេះបន្ទាប់ប្រាប់ទិសគឺ x យើងស្មើលេខប៉ុន្មានលេខ2ថាអត់លេខហ្នឹងអស់នៅអស់ហើយចឹងអានេះដែលលេខមកនេះដក2នេះដកអីគេដក1អានេះលេខ1នេះលេខអីលេខ2ចប់នៅចប់ហើយហ្នឹងហើយប៉ារបូរបស់យើងអានេះដូចគ្នាចឹងអង្គទី1រសារអញ្ញាតដែលមានដឺការ៉េទី2ចឹងនេះបោះហើយ x ការ៉េដក2អីគេ 2x ចឹង 4x នេះបោះមកជារៀងមកគឺ4អីគេ 4y ដកលេខប៉ុន្មានដកលេខ3ចឹងបានបូកអីគេដក 4y បូកលេខប៉ុន្មានបូកលេខ3វិញចឹងកន្លែងនេះអនឯងត្រូវចងចាំថាកន្លែងនេះខណៈពេលនេះអនឯងត្រូវបន្ថែមបន្ថយមិនក៏ដោយឲ្យវាចូលអីគេ a ការ៉េបូកដក2ដង a គេ a b បូក b គេបូក b ការ៉េដើម្បីវាចេញអីគេ a បូកដក b លើកជាការអីគេជាការ៉េករណីនេះអនឯងចាំថាអនឯងត្រូវយកតួការ៉ានេះចែកនឹងអីគេចែក2យក2ចែក2ទៅវាស្មើ1ហើយអាណៃត្រូវបូកអាហ្នឹង1ហ្នឹងលើកជាកាយគេការ៉េហើយអាណៃត្រូវដកវា1ដកលើកជាកាយអីការ៉េព្រោះដោយសារយើងបូក1យើងអត់មានអីគេមួយហ្នឹងទេត្រូវបាត់វាវិញតោះណាឡើយហ្នឹងអញ្ចឹងគណៈពេលទី1ហ្នឹងគឺណៃយកអាតួការ៉ានេះចែក2ហើយអាណៃយកអាហ្នឹងតួការ៉ាចែក2ហើយអាណៃយកបូកវាលើកជាការ៉េហើយអាណៃដកវាវិញលើកជាការ៉េដូចគ្នាដើម្បីបាត់វាវិញអញ្ចឹងអាមុខនេះវាចូលរូបមន្តហើយមុខនេះវាចូលអីគេគឺ x ដកលេខម៉ានដកលេខ1វាចូលលុប9ដកលេខ1លើកជាការ៉េចុះអានេះអាណៃបោះអាដក1នេះមកខាងនេះវិញមកចុះនេះបានដកអីគេដក 4y បូកអីគេអានេះដក1បូក3ដកបោះមកនេះចេញបូកចឹង3បូក1បានអីគេ4ចឹងកន្លែងនេះយើងទាញបានអីគេគឺ x ដកលេខម៉ាន ដកលេខ1លើកជាការ៉េអានេះបងចាប់ដក4ជាកតាវាស្មើនឹងអីគេ y អីគេ y ដក1ឬយើងបំលែងចុងក្រោយគឺ x ដក1លើកជាការ៉េស្មើនឹងអីគេ4គុណនឹងអីគេដកអីគេដក1កតានឹងអីគេ y ដកលេខប៉ុន្មានដកលេខ1បិទមកវិញបិទមកវិញចានេះយើងបានអីគេយើងបានអីគេបានរូបមន្តទូទៅវាប៉ុណ្ណាតែអារូបមន្តស្តង់ដារវាប៉ុណ្ណាអញ្ចឹងយើងដើម្បីទៅរើកម្ពូលកំណុំអនឯងផ្ទឹមជាមួយនឹងអីគេផ្ទឹមជាមួយនឹងអីគេគឺ x ដកអីគេ x ដក h លើកជាកាយគេការ៉េស្មើនឹងអីគេ 4p កតានឹង y ដកអីគេកតានឹងអីគេ y ដកអីគេ y ដកកអញ្ចឹងយើងបានអីគេ h ស្មើនឹងលេខ1 p ស្មើនឹងលេខអីគេដក1ហើយ k ស្មើលេខប៉ុន្មាន1ដូចអីដូចគ្នាតែពេលហ្នឹងយើងទាញបានកម្ពូលកម្ពូលហ្នឹងបានអីគេកម្ពូលកម្ពូលគឺបាន h អីគេ h កចឹងកម្ពូល h កគឺស្មើលេខប៉ុន្មាន1លេខប៉ុន្មានលេខ1ទី2គឺកំអីគេកំណុំកំណុំគឺបានអីគេ h ស្អីគេឡើយហ្នឹងកបូកអីគេកបូក p ចឹងស្មើប៉ុន្មានគឺ1កបូក p ចឹងនេះបានអីគេដក1បូក1ចឹងអីគេ0ទី3គឺអីគេបន្ទាត់ប្រាប់អីគេបន្ទាត់ប្រាប់ទិសចឹងបន្ទាត់ប្រាប់ទិសយើងមិនដែរបន្ទាត់ប្រាប់ទិសចឹងបន្ទាត់ប្រាប់ទិសរបស់យើងគឺ y ស្មើនឹង k ដកអី k ដក p ចឹង k មកប៉ុន្មាន1បូកប៉ាបូកចេញអីអាបូកប៉ាដកដកប៉ាដកចេញអីបូកវិញចឹងបានប៉ុន្មាន2ចាប់ផ្ដើមទី2គឺណៃអីគេឲ្យគេយើងសង់អីគេចាក់នៃចុងក្រោយគឺសង់អីគេប៉ាអីគេប៉ារបូគឺយើងសង់ប៉ារបូកាលណីហ្នឹងគឺអីគេគឺយើងឲ្យគេគឺ x ដកអីគេដក1លើកជាការ៉េនេះយ៉ាងនេះមកប្រើហ្មងនេះគឺដកអីគេដក4កតានឹងអីគេ y ដក1អញ្ចឹងអានេះត្រូវឲ្យតម្លៃ y នេះយ៉ាងម៉េចក៏ដែរឲ្យអាហ្នឹងចូលការ៉េប្រកបអញ្ចឹងកន្លែងហ្នឹងបងឲ្យ y ស្មើនឹងអីគេ0អញ្ចឹងបើឲ្យ y ស្មើនឹង0បងទាញបាន x ដក1លើកជាការ៉េនេះស្មើលេខប៉ុន្មានស្មើនឹងលេខ4តើអត់អញ្ចឹង x ដក1ស្មើនឹងប៉ុន្មានឬនៃ4វាបានបូកដកអីគេបូកដក2អញ្ចឹងកន្លែងនេះអានេះឲ្យគេត្រូវឲ្យ x ដក1នេះស្មើនឹងលេខអីគេ2ផងឲ្យ x ដក1នេះស្មើលេខប៉ុន្មានផងដកអីដក2ផងអញ្ចឹងយើងទាញបានចុងក្រោយ x របស់យើងស្មើប៉ុន្មាន x យើងស្មើ3 1ហើយ x យើងស្មើនឹងដកអីគេដក1 1យើងចាប់ដើមសង់រូបអញ្ចឹងសង់រូបបងចាប់ដើមគូសរូបនេះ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 អញ្ចឹងមើលបន្តិចបន្ទាត់ប្រាប់ទិសរបស់វាមកប្រហែលបន្ទាត់ប្រាប់ទិសអានេះបងចាប់ដើមគូអានេះគឺអីគេបន្ទាត់ e អាបន្ទាត់អានេះ x អា x អាណាអា e អី y ឥឡូវបន្ទាត់ប្រាប់ទិសយើងប្រហែលគឺ2ណាលេខ2លេខ1នេះលេខប៉ុន្មានលេខ2ហ៎អចាប់ដើមគូបានណាឥឡូវបើយើងបន្ទាត់ប្រាប់ទិសបងគូសិននេះបន្ទាត់ដេកនេះអរេ sorry បន្ទាត់ដេកកាត់ថងដក2នេះនេះតែអកម្ពូកម្ពូក៏អត់ណេវា1 1អញ្ចឹងក៏អត់ណេ1 1នៅណានេះឧទាហរណ៍ថា x ស្មើ1នៅណា x x ស្មើ1នៅនេះអញ្ចឹងយើងចាប់ផ្ដើមគូភ្ជាប់គ្នាមក x ស្មើ1 y ស្មើអីគេ1នេះនេះនេះក៏អីគេកម្ពូរបស់វាហកំណុំនៅណាអាចំណុចកាត់បើឲ្យ y ស្មើ0 x ស្មើប៉ុន្មានដក2ហើយនឹងអីគេ x ស្មើដក x ស្មើ3ហើយ x ស្មើដកអីគេដក1អញ្ចឹង x ស្មើដក1នៅណានេះក៏អត់ណេដក1នៅនេះនេះនេះ x ស្មើដក1ហអានោះ3នៅណា3នេះ1អានេះ2អានេះលេខប៉ុន្មានលេខ3អញ្ចឹងយើងគូសរូបបាននៅបានហើយអញ្ចឹងមានន័យថាវាចេញពីកម្ពូលមកកាត់ចំណុចដែលយើងឲ្យកាត់នេះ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 បានមួយអានេះអានេះគូចេញពីកម្ពូលទៅកាត់ចំណុចកាត់នេះមួយទៀតបានមួយទៀតចប់នៅកន្លែងហ្នឹងចប់ហើយអញ្ចឹងយើងឲ្យតម្លៃយើងឲ្យឈ្មោះវាមកនេះកំអីគេកម្ពូលហ៎កំណុំម៉ានេះកំណុំឯងឃើញ1 0នេះមិនកំណុំកំអីគេកំណុំអានេះបន្ទាប់ប្រាប់អីគេបន្ទាប់ប្រាប់ទិសអានេះ y នេះ y ស្មើលេខម៉ានស្មើលេខ2អានេះមិនប៉ារបោរបស់យើងថាអត់ហើយអស់នៅអស់ហើយយើងដាក់ x អី x ព្រាមអានេះ y អីគេ y ព្រាមតើលេខមកលេខ1លេខ2លេខអីគេ3អានេះដកម៉ានដក1កែងត្រង់អីគេ0នេះលេខម៉ានលេខ1នេះលេខអីគេលេខ2ចប់នៅចប់ហើយលេខហ្នឹងហ្នឹងប៉ារបោមួយទៀត។